សិស្សសុខឃឹមទំលែងថាខ្លួនលេងលះតែមិនដាល់ទៀមទេអាហារកិច្ចពីអតីតស្វាមីមានអ្នកខ្លះគ្រប់ត្រូនអ្នកខ្លះទៀតរិះគន់យ៉ាងចាស់ដៃក្រោយពីមានរឿងផ្ទុះក៏ក្រើកបណ្ដាញសង្គមឬអ្នកនាងច័ន្ទសុផានី ជញមុខសំអាហារកិច្ចពីអតីតគូស្នេហ៍តារាចម្រៀងលោកសូណូក្នុងការចិញ្ចឹមគូស្រីនោះស្រាប់តែតារាសម្ដែងសាច់សល្អខ្ចីសេងសុខីមបានទម្លាយថានាងមិនដាល់ទៀមទេអាហារកិច្ចពីអតីតស្វាមីខ្លួនឡើយមិនមែនមកពីនាងខ្លាំងទេតែបើគេមានចិត្តគេជិះឪពុកគេមើលថៃកូនហើយ ក្រៅពីផ្ដាច់ស្ន័យជាមួយតារាជម្រៀងសំបោស្រ្ដអាមនីជើមពេលនេះអ្នកមីម៉ាយកូនមួយសេងសុខីមមិនទាន់រកបានអ្នកស្អំបេះដូងណឡើយទេអ្វីដែលចាប់អារម្មណ៍ថ្មីៗនេះសេងសុខីមបាននិយាយអំពីអតីតកាលរបស់ខ្លួនខ្លះៗក្រៅពីផ្ទោះរឿងតារាជម្រៀងសូណូត្រូវបានអតីតគូស្នេហ៍ច័ន្ទសុផានីទៀមទៀាសុំជំនួយជួយដល់ការសិក្សារបស់កូនស្រីអាយុ10ឆ្នាំសេងសុខីមបានរៀបរាប់ថាខ្ញុំលែងលះ អរកិច្ចគេថែជួយតែមិនដាល់ជួយខ្ញុំក៏មិនដាល់ទៀមទៀាមិនមែនខ្ញុំខ្លាំងទេខ្ញុំចាញ់មុខតែខ្លួននឹងយកកូនប្រុសមកផ្ទះវិញតែខ្ញុំមិនសុំគេឡើយទូក្រមិចក៏ដោយព្រោះបើគេមានចិត្តគេជាឪពុកគេនឹងមើលថែកូនហើយតែបើគេគ្មានចិត្តចាត់ទុកថាគេជាមនុស្សមិនចេះស្រឡាញ់កូនខ្ញុំគិតត្រូវហើយដែលលែងលះនឹងគេបើអ្នកសម្ raiz ចិត្តថាចង់ចិញ្ចឹមកូនម្នាក់ឯងហើយកុំយករឿងកូនមកទៀមទៀាយកលុយពីគេ យាយរឿងឪពុកมันល្អមិនដែលមើលថែនិយាយឲូនស្អប់ខឹងឪពុកធ្វើបែបនេះស្មើនឹងយើងជាម្តាយដាក់សម្ពាធឲ្យកូនមានអារម្មណ៍ថាខ្លួនឯងគ្មានខ្វះភាពកောက်ក្តៅពីឪពុកឡើយយើងធ្វើបែបនេះកាន់តែធ្វើឲ្យខ្លួនឯងអត់តម្លៃនិយាយក្នុងនាមជាមនុស្សស្រី ការលឹកឡើងរបស់តារាសំដိုင်းសេងសុខិមបានធ្វើឲ្យអ្នក lê មនដាយសង្គមជាច្រើនចាប់អារម្មណ៍និងបានបង្កេញមតិជាហូហើយដោយមានការយល់ស្របជាមួយគំនិតរបស់សេងសុខិមប៉ុន្តែក៏មានមតិខ្លះទៀតបារីកូនដល់តារាសំដိုင်းរុមីថាជីវិតគេជីវិតយើងស្គាល់ពាក្យថាគេនិងយើងតែបងស្រីក្រន់តែសរសេរខុសគ្នាអញ្ចឹងមិនអាចឲ្យជីវិតគេដោយយើងក៏មិនអាចឲ្យជីវិតយើងដោយគេដែរខ្លះទៀតបែរជាចោទត្រង់ត្រង់ដល់សេងសុខិមថា ក៏មករៀនឌៀមដាមអ oi គេព្រោះប្រពន្ធសូណូធ្វើនេះក៏ដើម្បីអនាគតកូនគាត់ដែរដូច្នេះតើពួកអ្នកតែតែស្គរស្គរនឹងសតតែត្រូវប្រុសឬក៏ប្ដីបោះបង់ចោលទុកកូនឲ្យមើលថែតែម្នាក់ឯងមែនរឿងនេះតលតែប៉ះខ្លួនឯងទៅដឹងច្បាស់ចានេះគឺជាការលើកឡើងរបស់សេងសុខឹមហើយក៏មានមតិខ្លះយល់ស្របមតិខ្លះក៏ឫកុនផងដែរតើប្រិយមិត្តយល់យ៉ាងណាសូមជួយបញ្ចេញមតិមកតែម្នាក់មួយ អរគុណច្រើនព្រមទាំងអស់គ្នាតាតុងនពលមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា